សំណុំរឿងទាហានថៃដុតសម្លាប់ពលរដ្ឋខ្មែរភាគីថៃនៅតែរារាំងមិនឲ្យភាគីខ្មែរចូលពិនិត្យខណៈអាជ្ញាធរខ្មែររងការរិះគន់ពីភាពយឺតយ៉ាវខេត្តបាត់ដំបងជិតមួយសប្តាហ៍ហើយគិតត្រឹមថ្ងៃទី12មករានេះដែលសំណុំរឿងក្រុមទាហានឈុតខ្មៅថៃបាញ់និងចាប់មនុស្ស2នាក់ដុតសម្លាប់ទាំងរស់នៅក្នុងខេត្តស្រះកែវប្រទេសថៃកាលពីសប្តាហ៍មុនដែលគេសង្ស័យថាជនរងគ្រោះជាពលរដ្ឋខ្មែរនោះភាគីថៃនៅតែបន្តបិទបាំងនិងព្យាយាមរារាំងមិនអនុញ្ញាតឲ្យភាគីខ្មែរចូលទៅពិនិត្យទីកន្លែងកើតហេតុនោះឡើយគណៈមជ្ឈដ្ឋាននានាដែលកំពុងតាមដានលើករណីនេះបានស្ដីបន្ទោសនឹងរិះគន់អាជ្ញាធរខ្មែរថាមានភាពយឺតយ៉ាវនៅក្នុងការជួយអន្តរាគមន៍មន្ត្រីទំនាក់ទំនងព្រំដែនមួយរូបដែលសុំមិនប្រាប់ឈ្មោះបាននិយាយថាភាគីថៃនៅតែបដិសេធមិនអនុញ្ញាតឲ្យភាគីខ្មែរចូលទៅពិនិត្យទីកន្លែងដែលគេសង្ស័យថាពលរដ្ឋខ្មែរពីរនាក់ត្រូវក្រុមទាហានឈុតខ្មៅថៃចាប់ដុតសម្លាប់ទាំងរស់កាលពីសប្តាហ៍មុននៅក្នុងស្រុកខ្លងហាតខេត្តស្រះកែវនោះទេរហូតមកដល់ពេលនេះប៉ុន្តែមន្ត្រីរូបនេះបែរជារិះគន់អាជ្ញាធរខ្មែរថាមានភាពយឺតយ៉ាវនៅក្នុងការជួយអន្តរាគមន៍ស្វែងរកការពិតនៅក្នុងសំណុំរឿងនេះមន្ត្រីទំនាក់ទំនងរូបនេះបាននិយាយរិះគន់ដូចនេះថាមនុស្ស2នាក់ដែលត្រូវទាហានថៃដេញបាញ់និងចាប់យកទៅដុតសម្លាប់ដែលគេសង្ស័យថាប្រដ្ឋខ្មែរនោះបានកាត់ឡើងចិត្តមួយសប្តាហ៍ហើយតែថ្នាក់ដឹកនាំទាំងខាងទំនាក់ទំនងព្រំដែនកម្ពុជាថៃទាំងអភិបាលស្រុកសំពៅលូននៅតែគ្មានលទ្ធភាពចរចាជាមួយភាគីថៃដើម្បីចូលទៅពិនិត្យទីតាំងកើតហេតុបានឡើយដែលភាពយឺតយ៉ាវនេះអាចនាំឲ្យមានការព្រួយបារម្ភអំពីការប៉ុនប៉ងបំបត្តិផុសតាងរបស់ភាគីថៃមន្ត្រីដដែលបានក្រើនរំលឹកដូចនេះថាអាជ្ញាធរខ្មែរគួរតែរកវិធានការចូលទៅពិនិត្យឲ្យបានឆាប់ទាំងទីតាំងកើតហេតុទាំងសាកសពដែលទាហានថៃបានដឹកជំនះចេញដើម្បីឲ្យដឹងប្រាកដថាតើជនរងគ្រោះទាំងពីរនាក់នោះជាពលរដ្ឋខ្មែរឬពលរដ្ឋថៃមិនគួរពន្យាពេលទៀតទេឆ្លើយតបចំពោះការរិះគន់នេះអភិបាលស្រុកសំពៅលូនលោកជាសម្បត្តិបានបំភ្លឺប្រាប់កោះសន្តិភាពតាមទូរស័ព្ទនៅព្រឹកថ្ងៃទី12មករាថាក្នុងនាមខ្ញុំជាអាជ្ញាធរស្រុករហូតមកដល់ពេលនេះខ្ញុំនៅមិនទាន់ទទួលបានព័ត៌មានជាក់លាក់អំពីអ្នកស្លាប់នោះថាជាខ្មែរឬថៃនោះទេប៉ុន្តែព័ត៌មាននេះត្រូវបានគេរាយការណ៍ថាពួកគេជាពលរដ្ឋខ្មែរថែមទាំងស្គាល់ឈ្មោះថែមទៀតផងដូច្នេះព័ត៌មាននេះមិនទាន់បានឆ្លងកាត់គណៈបញ្ជាការកងឯកភាពស្រុកផងត្រូវបានគេរាយការណ៍មុនទៅហើយប៉ុន្តែបាននិយាយពីច្បាប់វាជាកំហុសរបស់ខ្ញុំជាអ្នកគ្រប់គ្រងលោកអភិបាលស្រុកបញ្ជាក់ថារហូតមកទល់ពេលនេះយើងមិនទាន់ដឹងថាសាកសពនោះជាខ្មែរឬថៃហើយយើងក៏មិនទាន់បានទទួលបណ្ដឹងណាមួយពីគ្រួសារជនរងគ្រោះដែរដូច្នេះយើងនៅតែមិនទាន់ដឹងអំពីអត្តសញ្ញាណសាកសពនោះដដែលហើយស្លេះទុករឿងនេះត្រឹមប៉ុណ្ណឹងសិនប៉ុន្តែលោកថានៅរសៀលថ្ងៃទី12មករានេះលោកនឹងធ្វើការកោះប្រជុំមន្ត្រីគ្រប់ស្ថាប័នពាក់ព័ន្ធនានានៅក្នុងស្រុកសំពៅលូនដើម្បីពិភាក្សាដោះស្រាយតើត្រូវធ្វើបែបម៉េចពីបញ្ហានេះ។